ខ្ញុំបានចូលកាន់តំណែងគ្រប់គ្រងរដ្ឋរយៈពេល48ឆ្នាំមកហើយនៅសល់តែប្រហែលថ្ងៃទៀតទៅប៉ុណ្ណោះខ្លួនខ្ញុំក៏នឹងគ្រប់38ឆ្នាំនៃការកាន់តំណែងជានាយករដ្ឋមន្ត្រី គឺថ្ងៃនោះហើយជាថ្ងៃតែខ្ញុំត្រូវជួបជាមួយអ្នកសារព័ត៌មានហើយឆ្នាំនេះតើជាខ្ញុំទុកឱកាសខ្លះសម្រាប់អ្នកសារព័ត៌មានរបស់យើងដើម្បីសួរសំណួរហើយជាខ្ញុំទុកឱកាសខ្លះក្រៅពីតែខ្ញុំមានសន្និដ្ឋានហើយខ្ញុំទុកឱកាសខ្លះសម្រាប់អ្នកសារព័ត៌មានរបស់យើងអាចសួរសំណួរមកកាន់ខ្ញុំនៅពេលនោះដើម្បីយើងអាចឆ្លងឆ្លើយគ្នាទៅលើបញ្ហាខ្លះ